មកវគ្គខាងនេះចូល50ទៅ60ផ្ទះជាងបងប្អូនហើយឥឡូវនេះយើងកំពុងតែបរិចបាទបរិចទៅខាងនោះទៀតដែលជាប្លុកថ្មីប៉ុន្តែបច្ចុប្បន្ននេះគឺគម្រោងគាត់កំពុងតែរៀបចំនៅ master plan សិនបាទមុននឹងរៀបចំចាក់ដីមុននឹងចេញប្លង់លក់ហើយសម្រាប់ទីតាំង ONC បងប្អូនស្គាល់ខាងម្ដុំផ្លូវទំនប់កប់ស្រូវគឺយើងនៅចំណុចកណ្ដាលរវាងផ្លូវជាតិលេខ4ហើយនិងផ្លូវជាតិលេខ5បាទគឺយើងនៅចំប្លោះកណ្ដាលហ្នឹងបាទជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនបាទដែលតាមដាននៅ Channel កុង Home Show ថ្ងៃនេះបងប្អូននឹងមកបង្ហាញពីការ update នៅគម្រោងទី5បារី ONC ដែលបងប្អូននឹងធ្វើការបង្ហាញចេញពីប៉ែកខាងលិចបាទនៅមួយប៉ែកមួយផ្លូវរត់ម្នាក់អញ្ចឹងណាបងប្អូនបាទមកបង្ហាញជូនពុកម៉ែបងប្អូនថាការរៀបចំក៏ដូចជាការសាងសង់បាទបានដល់ប៉ុណ្ណាហើយអញ្ចឹងណាបងប្អូនហើយខាងក្រោយនេះគឺជាម៉ូតវេឡារបស់យើងបងប្អូនម៉ូត QB ណាបាទនេះម៉ូតដបោប្រក់ក្បឿងបាន4បន្ទប់គេង4បន្ទប់ទឹកហើយសម្រាប់ម៉ូតនេះបើសិនជាបងប្អូនចង់មើលជាប្រភេទផ្ទះដីធំក៏យើងមានដូចគ្នាដែរណាបងប្អូនបាទអញ្ចឹងបងប្អូនមានជំរើសច្រើនក្នុងការរើសបាទអញ្ចឹងបើបងប្អូនចង់បាននៅទំហំដីប៉ុណ្ណាក៏យើងមានដែរបាទអញ្ចឹងបងប្អូនអាចសិក្សាបាននៅ ONC ណាបាទដែលម៉ូតផ្ទះគឺម៉ូតតែមួយទេដែលទំហំសាច់ផ្ទះយើងបាន7.7គុណនឹង11បាទហើយទំហំដីយើងមានចាប់ពីដីស្តង់ដាទៅណាបងប្អូនបាទហើយដីស្តង់ដាយើងចាប់ពី11ម៉ែត្រគុណនឹង20ម៉ែត្រឡើងទៅបាទហ្នឹងជាប្រភេទផ្ទះដីស្តង់ដាដែលតម្លៃមានចាប់ពី150,000ជាងឡើងទៅបើសិនជាបងប្អូនមើលជាប្រភេទផ្ទះដីធំបាទជាប្រភេទផ្ទះដីធំមានតម្លៃចាប់ពី6 10ម៉ឺនជាង7 10ម៉ឺនជាងបាទទៅតាមការ៉េដីជាក់ស្ដែងណាបងប្អូនគាត់តែថាຂະຫນាតផ្ទះគឺតែមួយទេបាទហើយម៉ូតផ្ទះតែមួយបាន4បន្ទប់គេង4បន្ទប់ទឹកតែមួយបាទតោះឥឡូវបងប្អូនមកបង្ហាញពីទស្សនភាពក៏ដូចជាបរិយាកាសនៅក្នុងគម្រោងដែលកំពុងតែសាងសង់ផ្ទះជូនភ្ញៀវដែលគាត់បានទិញទៅហើយបាទធ្វើសាងសង់ទៅតាមកិច្ចសន្យាតាមកុងត្រាបាទឡើងទៅតាមតំណការនីមួយៗជាក់ស្ដែងណាបងប្អូនបាទហើយចង់ដឹងថាការ update នៅប៉ែកខាងលិចនេះតើឡើងបានប៉ុណ្ណាបានប៉ុន្មានភាគរយហើយបាទតើរៀបការរៀបចំចាក់ជើងតាងឬក៏រៀបចំចាក់បេតុងឡើងបានប៉ុណ្ណាប៉ុណ្ណាមកតាមដានជាមួយបងប្អូនទាំងអស់គ្នាបាទហើយនេះបងប្អូនបាទនេះមកវគ្គនៅខាងនេះគឺមកវគ្គខាងនេះចូល50ទៅ60ផ្ទះជាងបងប្អូនហើយឥឡូវនេះយើងកំពុងតែបរិចទៅខាងខាងនោះទៀតបងប្អូនបាទបរិចទៅខាងនោះទៀតដែលជាប្លុកថ្មីប៉ុន្តែបច្ចុប្បន្ននេះគឺគម្រោងគាត់កំពុងតែរៀបចំនៅ master plan សិនបាទមុននឹងរៀបចំចាក់ដីមុននឹងចេញប្លង់លក់បាទហើយមកមើលពីបរិយាកាសនៅក្នុងគម្រោងនេះហើយដូចបងប្អូនបានឃើញនេះបាទបានឃើញនេះសុទ្ធតែភ្ញៀវទិញអស់ហើយណាបាទនេះមួយជួរនេះសុទ្ធតែភ្ញៀវទិញអស់ហើយនេះយើងឡើងតសបាទចាក់ប្លង់បាតហើយនេះបាទហើយផ្ទះខាងនោះនេះទៅយើងឡើងទៅតាម schedule បងប្អូនបាទទៅតាម schedule ដែលភ្ញៀវទិញមុនមុននេះអញ្ចឹងទៅបាទយើងឡើងទៅតាមតំណការវគ្គវគ្គវគ្គបាទទៅតាមកិច្ចសន្យារបស់ភ្ញៀវនីមួយៗហើយទៅខាងនោះនោះនេះបងប្អូនឃើញឡើងឥតក្រហមហើយនេះបាទឡើងឥតក្រហមហើយនេះផ្ទះភ្ញៀវនៅខាងចុងនោះបាទនេះឡើងឥតក្រហមហើយខាងនេះក៏ឡើងចាក់បានច្រើនបងប្អូនបាទឡើងបានច្រើនអញ្ចឹងនៅ ONC នេះគឺអត់ដែលសាងសង់ late ជូនម្ចាស់ផ្ទះទេបងប្អូនមានតែបានមុនពីមួយខែពីរខែបីខែអាចតែភាគច្រើនគឺមួយខែបាទបកគលជូនមុនហើយបាទអញ្ចឹងនៅ ONC គឺគាត់សាងសង់ច្បាស់លាស់បងប្អូនហើយបងប្អូនដែលចង់ដឹងថាទីតាំងយើងនៅខាងណាបាទហើយអាចទៅនៅឆ្ងាយពេកទៅដឹងបាទអាចនៅដាច់ស្រយាលពេកទៅដឹងបាទហើយសម្រាប់ទីតាំង ONC បងប្អូនស្គាល់ខាងម្ដុំផ្លូវទំនប់កប់ស្រូវទេបងប្អូនបាទគឺយើងនៅខាងហ្នឹងបងប្អូននៅប៉ែកខាងកប់ស្រូវដែលបងប្អូនធ្វើដំណើរចុះពីកប់ស្រូវមកបាទបងប្អូនដែលស្គាល់វត្តភ្នៀតយើងនៅចិត្តនឹងវត្តភ្នៀតហ្នឹងបងប្អូនមកដល់វត្តភ្នៀតហើយបងប្អូនងាកមកខាងស្ដាំដៃបាទតាមផ្លូវបេតុង40ម៉ែត្របាទបោះផ្លូវវត្តភ្នៀតតែម្ដងណាអញ្ចឹងបងប្អូនងាកមកខាងស្ដាំដៃតាមបេតុងនឹងអមសូឡាសងខាងនឹងមករហូតមកបាទបងប្អូននឹងឃើញអឺមានផ្លាក ONC វិឡាហើយបាទអញ្ចឹងគឺយើងនៅជាប់នឹងផ្លូវ40ម៉ែត្រវត្តភ្នៀតនឹងហ្មងបាទអញ្ចឹងយើងទៅអត់ឆ្ងាយទេបាទហើយនៅតំបន់នេះអឺយើងនៅជាអាចថាជាចំណុចកណ្ដាលមួយដែរបងប្អូនបាទចង់បងប្អូនចង់ធ្វើដំណើរទៅពិនិត្យសុខភាពបងប្អូនឡើងទៅពេទ្យតេជោបាទជាពេទ្យដែលធំជាងគេប្រចាំស្រុកខ្មែរបងប្អូនអាចថាធំជាងគេ នៅស្រុកខ្មែរមកព្រោះទំហំដីធំហើយក៏អាគារធំធំខ្ពស់ខ្ពស់ដែរបាទហើយមួយវិញទៀតយើងក៏នៅគៀកជាមួយនឹងផ្សារដើមកោថ្មីបាទដែលបងប្អូនអឺតែងតែស្គាល់ហើយបងប្អូនបាទដែលគេឲ្យអាជីវករគាត់បដូរពីផ្សារដើមកោចាស់មកបងប្អូនហើយឲ្យគាត់មកប្រកបអាជីវកម្មនៅផ្សារដើមកោថ្មីឥឡូវនេះគឺអ៊ូអបងប្អូនបាទហើយបើសិនជាបងប្អូនចង់ធ្វើដំណើរទៅលេងខាងម្ដុំទៅខាងកពតកែបអីហ្នឹងក៏ងាយស្រួលធ្វើដំណើរដែរបងប្អូនបាទឡើងទៅកពតកែបយើងឡើងទៅកប់ស្រូវបត់ស្ដាមទៅឡើងទៅកបាត់ក្រុងដល់បាទហើយមួយទៀតបងប្អូនចង់ឡើងទៅលបឿនលឿនទៅលេងកំពង់សោមបាទទៅផ្សេងអនុអីហ្នឹងឡើងលបឿនលឿនគៀកទៀតហ្នឹងបងប្អូនបាទឡើងទៅមួយផ្លែតផ្លែតដល់ហើយបាទដល់ផ្លូវច្រកឡើងលបឿនលឿនហើយហើយបងប្អូនមើលបរិយាកាសជាក់ស្ដែងនេះយើងរៀបចំចាក់ដីបាទហើយនេះគឺយើងរៀបចំប្រព័ន្ធលូសិននៅខាងនេះយើងបុកគ្រឹះហើយហើយបាទរៀបចំប្រព័ន្ធលូប្រព័ន្ធអីហើយអស់ហើយបាទនេះឥឡូវយើងនាំមកមើលបងប្អូនមកមើលនៅផ្ទះគំរូរបស់យើងវិញបាទនេះម៉ូតផ្ទះគំរូរបស់យើងបាទអឺបងប្អូនសុំតជាមួយនឹងទីតាំងតិចមុនហ្នឹងយើងនិយាយដល់ផ្លូវលបឿនលឿនកំពង់សោមណាបាទអញ្ចឹងបងប្អូនធ្វើដំណើរស្រួលបាទហើយមួយទៀតក៏បងប្អូនចង់ធ្វើដំណើរទៅលេងខាងពោធិ៍សាត់អីជាពិសេសបងបងមានបងម្នាក់ដែលគាត់ chat មកបងនៅខាងពោធិ៍សាត់អូនអញ្ចឹងនេះបងឡើងតាមផ្លូវជាតិលេខ5មកបាទមកកាត់ខាងនឹងបានបាទពោធិ៍សាត់កំពង់ឆ្នាំងអីហ្នឹងតាមផ្លូវជាតិលេខ5មកគឺមកដល់ហើយបាទគឺយើងនៅចំចំណុចកណ្ដាលហ្នឹងហ្មងចំណុចកណ្ដាលរវាងផ្លូវជាតិលេខ4ហើយនិងផ្លូវជាតិលេខ5បាទគឺយើងនៅចំផ្លោះកណ្ដាលហ្នឹងបាទតោះឥឡូវយើងមកមើលផ្ទះគំរូគេបន្តិចណាបាទថាគេរៀបចំបានស្អាតប៉ុណ្ណាអីប៉ុណ្ណាអញ្ចឹងណាបាទហើយនេះបងប្អូនហើយនេះគឺជាឈុតចក្រានដែលខាងបារីគេរៀបចំបាទថែមជូនមួយឈុតចឹងហ្មងមានមីនីបាបាទនេះទូចក្រានលើក្រោមសិតបិទក្លិនហើយបើកន្លែងចំអិនម្ហូបគេវិញនេះកន្លែងទូចក្រាននេះគឺធ្វើប្អួចឲ្យមួយប្អួចធំបាទនេះឃើញទេប្អួចធំយើងក្លិនឬក៏ផ្សែងអីខ្លាំងអីយើងធ្វើម្ហូបធ្វើអាហារអីក្លិនខ្លាំងយើងអាចបើកប្អួចហ្នឹងមកបាទឲ្យក្លិនជះទៅខាងក្រៅហើយយើងអាចបឺតនៅនេះប្រើម៉ាស៊ីនបឺតបន្ថែមទៀតក៏បានដែរបាទអញ្ចឹងគឺងាយស្រួលហើយគេមានទ្វារនៅចំហៀងផ្ទះនេះមួយទៀតនេះអញ្ចឹងយើងចេញពីចក្រានបាយហ្នឹងមកលើកសម្រាមលើកអីនេះអត់ប្របាក់លេលាក់ក្នុងផ្ទះទេយើងអាចចេញមកចំហៀងផ្ទះបានចេះបាទហើយផ្ទះគំរូគេនេះគឺគេរៀបចំជាប្រភេទផ្ទះដីធំបើសិនជាបងប្អូនមើលជាប្រភេទផ្ទះដីធំចេះបងប្អូនបាទបងប្អូនមានកញ្ចប់ត្រឹមតែ240,000ជាងនេះគេរៀបចំឲ្យដូចផ្ទះគំរូហ្មងបាទបងបានទាំងសួនបានទាំងកញ្ចុះហើយគេរៀបចំឲ្យនេះទៅមកដូចផ្ទះគំរូហ្មងបងប្អូនបាទមានទាំងដេកកហើយស្រាប់ទៀតអញ្ចឹងគឺងាយស្រួលនេះបើចេញពីកន្លែងចក្រានបាយទៅបាទនេះលើកអីទៅញ៉ាំជុំគ្នានៅកន្លែងកញ្ចុះនឹងតែម្ដងបាទហើយបើបងបងមានម៉ាក់ប៉ាចាស់ចាស់វិញនេះបាទហើយគ្រួសារធំគឺងាយស្រួលរស់នៅធំស្រឡះទលាយនេះព្រោះមានម៉ាក់ប៉ាចាស់ចាស់វិញឲ្យគាត់សម្រាប់នៅខាងក្រោមនេះទៅបាទអត់ពិបាកនាំចុកដៃចុកជើងឡើងទៅខាងលើនោះទេហើយបត់ដៃបត់ជើងនេះបន្ទប់ទឹកគេបន្ទប់ទឹកគេធំណាបាទនេះឃើញទេបងនេះបន្ទប់ទឹកគេធំស្រឡះទលាយបាទហើយនៅក្រោមចតានេះបងប្អូនចង់ទុកសម្ភារៈដែលមិនចាំបាច់អីនេះអាចដាក់នៅក្រោមឃ្លាំងនេះបានព្រោះឃ្លាំងគេធំស្រឡះទលាយហើយគេធ្វើទ្វារឲ្យហើយធ្វើភ្លើងឲ្យទៀតបាទអញ្ចឹងមានសម្ដាប់ធ្នាប់ល្អហើយនេះមានកន្លែងទូបាទនេះបើយើងមើលឈុតចេះហ្មងគេរៀបចំឲ្យស្អាតចឹងហ្មងនេះបងនេះឃើញទេបងប្អូនបាទនេះទៅបានទាំងដូចផ្ទះគំរូគេហ្មងនេះមានទាំងវាំងននបាទហើយបន្ទប់ខាងក្រៅនេះក៏មានប្អួចមួយបាទមានពលឺចេញចូលក្នុងបន្ទប់របស់យើងគ្រប់គ្រាន់អត់ស្អុះស្អាប់ទេបាទហើយបើយើងឡើងទៅលើវិញបាទនេះគេមានដេកមានអីស្រាប់អញ្ចឹងបើសិនជាបងមើលជាយកជាកញ្ចប់ដូចផ្ទះគំរូគេហ្មងបាទនេះមួយឈុតអញ្ចឹងបងប្អូនអត់ពិបាកក្នុងការគិតអីច្រើនទេបើសិនជាបងប្អូនស្រឡាញ់ដូចផ្ទះគំរូហ្មងបងប្អូនអាចឲ្យខាងបរិយគេរៀបចំឲ្យបានបាទនេះគេរៀបចំឲ្យស្អាតអញ្ចឹងអត់ពិបាកអីច្រើនទេបងប្អូនបាទបងប្អូនបងតែម្ដងចាយតែ240,000ជាងហ្នឹងគឺចាំកាន់តសោចូលនៅបានបាទឃើញនេះមកបន្ទប់នេះគេមានគេរៀបចំដេកឲ្យស្អាតអញ្ចឹងបាទនេះហើយមានកន្លែងគេងបាទមាននេះមានពុកមានក្រែមានខ្នើយឲ្យមកស្អាតចឹងហ្មងនេះមានពលឺចេញចូលគ្រប់គ្រាន់ហើយមកបន្ទប់ខាងលើនេះគឺមានបន្ទប់ទឹកនៅជាប់នៅក្នុងនឹងស្រាប់បាទអត់ប្រមាក់ទៅការបត់ដៃបត់ជើងអីជាធម្មតាបើសិនជាផ្ទះទូទៅគេអាកន្លែងបន្ទប់កូនពៅហ្នឹងគឺគេដាក់បន្ទប់ទឹកឲ្យទេប៉ុន្តែនៅនេះគេដាក់បន្ទប់ទឹកឲ្យអញ្ចឹងប្រើប្រាស់ងាយស្រួលបាទនេះ ជណ្ដើរប្រឡោះធំធំបាទងាយស្រួលឡើងចុះហើយបើក្នុងផ្ទះបងប្អូនមើលជាក់ស្ដែងភ្លឺបាទហើយហ៎ពលឺធម្មជាតិចូលមកក្នុងផ្ទះយើងភ្លឺគ្រប់គ្រាន់បាទអត់ស្អុះស្អាតធុញថប់អីទេហើយមកមកកន្លែងនេះវិញនេះបងប្អូនឡើងពីជណ្ដើរមកបើសិនជាបងប្អូនមានរូបរូបថតជុំគ្រួសារបងប្អូនដាក់ដាក់តាំងកន្លែងហ្នឹងបានបាទឬក៏បងប្អូនចង់តាំងដូចផ្ទះគំរូអញ្ចឹងក៏បានដែរតោះឥឡូវយើងមកមើលនៅបន្ទប់គេងកូនស្រីបាទនេះរៀបចំជា concept កូនស្រីអញ្ចឹងកូនស្រីចូលមកប្រកាសជាស្រឡាញ់ពេញចិត្តស្ដោកតែម្ដងបងប្អូនណាបាទនេះភីងភីងហ្មងណាហើយបើបន្ទប់នេះគឺធំជាងបន្ទប់កូនប្រុសបន្តិចបាទហើយនេះធំជាងគេបន្តិចដោយសារអីបន្ទប់ទឹកហ្នឹងគឺជាប់ជាមួយនឹងបន្ទប់មេគ្រួសារបាទអញ្ចឹងអាចថា space រៀងទលាជាងគេបន្តិចសម្រាប់កូនស្រីព្រោះឯកូនស្រីគាត់សម្ភារៈគាត់ច្រើនបងប្អូនបាទអញ្ចឹងគាត់ត្រូវការ space រៀងធំទលាជាងគេបន្តិចណាបាទអញ្ចឹងប្អូនប្រុសអីគឺយកចិត្តឬក៏បងប្រុសអីអាចយកចិត្តប្អូនស្រីបងស្រីតិចទៅណាបាទហើយបើមកបន្ទប់នេះបន្ទប់ទឹករបស់កូនស្រីនេះបាទនេះធំទលាយហើយជាពិសេសនឹងដែរនេះគេបំពាក់ព្រីភ្លើងឲ្យទៀតអញ្ចឹងកូនស្រីឬក៏បងបងស្រីស្រីអីនេះអត់ពិបាកទេណាបាទត្រូវការមូលសក់មូលអី make up អីនៅក្នុងនឹងបន្ទប់ទឹកក៏បានឬក៏នេះ make up នៅទូនេះក៏បានដែរបាទនេះឃើញទេស្អាតប៉និតមែនតើហើយកន្លែងនេះយើងដាក់តាំងទូរទស្សន៍មកយើងគេងមើលទៅបាទតោះឥឡូវយើងទៅមើលនៅបន្ទប់មេគ្រួសារវិញម្ដងបាទសម្រាប់បន្ទប់មេគ្រួសារនេះគឺ space អាចថា special ហ្មងតែម្ដងបងប្អូនបាទនេះធំស្រឡះទលាយកន្លែងអ្វីដែលថាពិសេសហ្នឹងបងប្អូនពិសេសហ្នឹងគឺថាកន្លែងគ្រែគេងផ្សេងហើយកន្លែងផ្លាស់ប្ដូរសម្លៀកបំពាក់ហ្នឹងផ្សេងគេដាច់ដាច់គេដាក់ធ្វើមកដាច់ដល់ឡែកតែម្ដងនេះនេះឃើញទេបងប្អូនកន្លែងនេះផ្លាស់ប្ដូរសម្លៀកបំពាក់ make up នៅខាងនេះងូតទឹកនៅខាងនេះហើយមកកន្លែងនេះគេងទៅបាទកន្លែងនេះគេសម្រាប់គេងអត់ពិបាកទៅខ្លាយលោអៀនគ្នាអញ្ចឹងណាបងប្អូនពេលផ្លាស់ប្ដូរសម្លៀកបំពាក់អីចឹងទៅណាបងប្អូនបាទហើយនេះដាក់តាំងទូទួកន្លែងទូតាំងទូទួនេះយើងដាក់ទូទួមកបាទហើយនេះធំស្លាស់ទលាយបាទធ្វើមកដូចនៅអឺភូមិគ្រឹះយ៉ាងនេះបាទកន្លែងផ្លាស់ប្ដូរសម្លៀកបំពាក់មានមួយចំហៀងប្តីមួយចំហៀងប្រពន្ធអីចឹងទៅបាទឬក៏បងប្អូនអាចឆ្នៃធ្វើកន្លែងនេះបងប្អូនអាចលើកអាទូនេះនេះទូ make up នេះណាបងប្អូនទូកញ្ចក់នេះអាចឆ្នៃមកខាងនេះក៏បានដែរបាទទៅតាមជាក់ស្ដែងដែលបងប្អូនស្រឡាញ់បាទប៉ុន្តែបើសិនជាដូចផ្ទះគំរូយើងហ្មងគឺយើងរៀបអញ្ចឹងបាទនេះយើងធ្វើឲ្យ model ដូចទាំងនឹងផ្ទះគំរូតែម្ដងបាទហើយបើបន្ទប់ទឹកវិញបាទបន្ទប់ទឹកក៏ធំជាងគេដែរនេះហើយនៅបន្ទប់មេគ្រួសារនេះគឺមានព្រីភ្លើងមួយដូចគ្នានេះគេដាក់ព្រីភ្លើងឲ្យមួយហើយអ្វីដែលជាពិសេសជាងគេហ្នឹងគឺថានេះបងនេះនេះឃើញទេមានអាងងូតទឹកបាទ bathtub ឲ្យមួយអែមហ្មងមួយឆ្ងាញ់បាទហើយនេះពលឺធម្មជាតិចេញចូលអូបើបើសិនជាបងប្អូនចេះតុបតែងទៀតណាបាទដាក់ធម្មជាតិមកអូយ relax សាហាវហ្មងបាទគួរឲ្យចង់អឺមានថាចូលមកបន្ទប់ទឹកហើយគឺអត់ចង់ចេញទៅវិញអញ្ចឹងណាបាទហ្នឹងហើយបើយើងបកកែខាងតុបតែងអញ្ចឹងបងបងស្រីស្រីគាត់បកកែបាទបកកែក្នុងការតុបតែងខ្លាំងមែនទែនបាទអានេះផ្កាឈូកគេមកបាទយើងអាចឈរងូតនៅក្នុងអាងទឹកអញ្ចឹងក៏បានដែរនេះខាងនេះបាត់ដៃបាត់ជើងអញ្ចឹងទៅបាទនេះអែមហ្មងណាបងប្អូនបាទហើយនៅបន្ទប់មេកូសានេះមានវេរ៉ង់ដាចេញទៅចំហៀងផ្ទះបានទៀតណានេះយើងអាចទៅកុយគុណទេសភាពបាទស្រូបខ្យល់បរិយាកាសនេះបាទដូចផ្ទះភ្ញៀវផ្ទះគំរូយើងនេះភ្ញៀវគាត់ទិញទៅហើយនេះបែរមុខទៅលិចបងប្អូននេះហើយបងប្អូនបែរមុខទៅលិចយើងអាចអង្គុយមើលថ្ងៃលិចបានទៀតឃើញទេបាទឥឡូវមកបង្ហាញបងប្អូននេះតែបងប្អូនបង្ហាញចេញមុនហ្នឹងណានេះពីដំណាក់កាលសាងសង់ដែលសាងសង់ជូនឲ្យភ្ញៀវបាទផ្ទះភ្ញៀវនេះនេះនេះឃើញទេមើលពីលើទៅបងប្អូនឡើងលឿនមែនតើបាទបើសិនជាបងប្អូនបានមើលពីវីដេអូមុនមុនបាទនេះនៅតែជាដីទទេហ្នឹងអត់ទាន់ឡើងបានប៉ុណ្្នឹងទេអញ្ចឹងបងប្អូនអាចមើលបានចាំបងប្អូនដាក់អឺ link នេះបាទអាចចុចមើលកន្លែងនេះបានណាបាទអញ្ចឹងសម្រាប់បងប្អូនបាទត្រឡប់មកវិញសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់មើលជាអឺប្រភេទវិឡាតូលរស់នៅបែបឯកជនភាពបាទបងប្អូនកុំភ្លេច ONC បងប្អូនអាចអញ្ជើញមកសិក្សានៅ ONC បានបាទហើយត្រូវមិនត្រូវក៏មិនអីដែរសំខាន់យើងបានមកមើលពីសក្តានុពលនៅជុំវិញគម្រោងក៏ដូចជានៅក្នុងគម្រោងតើគេសាងសង់ច្បាស់លាស់អត់បាទហើយបងប្អូនដែលចង់សិក្សាជាមួយនឹង ONC ចង់យកឈ្មោះ ONC បាទទៅ check នៅក្នុង ឃុំសង្កាត់បងប្អូនអាចយកទៅ check បានទៀតបាទគឺអត់មានជាប់ករណីអីទេណាបងប្អូនបាទអញ្ចឹងអឺសម្រាប់បងប្អូនបាទចង់ដឹងកាន់តែច្បាស់កាន់តែលម្អិតបន្ថែមទៀតបងប្អូនអាចសាកសួរឬក៏បងប្អូនទុកជាលេខ Telegram មួយចាំបងប្អូនលម្អិតជូននៅក្នុង Telegram ក៏ដូចជាផ្ញើនៅ location បាទផ្ញើនៅ master plan ជូនបងប្អូនបានពិនិត្យមើលនៅក្នុង Telegram ទាំងអស់គ្នាបាទអញ្ចឹងសម្រាប់វីដេអូនេះគឺបងប្អូនមានត្រឹមតែប៉ុណ្ណឹងបាទអញ្ចឹងកុំភ្លេចចុចតាមដាន Subscribe អ្នកមួយដើម្បីទទួលបានដំណឹងថ្មីថ្មីៗពីគម្រោងបរិយ ONC ថាចង់ដឹងថាតើមានអ្វី update ខ្លះហើយនឹងចេញម៉ូដអ្វីថ្មីថ្មីៗបន្ថែមទៀតបាទកុំភ្លេចចុចតាមដានទាំងអស់គ្នាបាទពីបងប្អូនសុកុងជួបគ្នាត្រឹមប៉ុណ្ណេះបាទអរគុណច្រើន។